អាក្រក់ព្រោះល្អដើមឈើល្អស្រស់ព្រោះត្រួយនឹងស្លឹកពេលផ្លែសន្ធឹកស្លឹកត្រូវជ្រុះអស់ឈើដែលផ្លែច្រើនច្រើនបងសម្រស់គេបេះផ្លែអស់នៅសល់តែមែកដំរីមានធំសាច់ដុំត្រលុកស្លាប់ព្រោះតែភ្លុកនាំទុកសង្វេគសត្វខ្លាអង្អាចកាចខ្លាំងអាណៃស្លាប់ព្រោះតែស្បែកលោឯកគូគាត់អ្នកក្រភិកច្រើនស្លាប់ព្រោះអត់ឃ្លានចំណែកអ្នកមានខ្លះស្លាប់ព្រោះទ្រពបំណាច់នឹងក្រឲ្យល្អញាតិរាប់បំណាច់មានទ្រពឲ្យជាប់សែលទៀនសម្បត្តិលោកីប្រប៉ៃគូគាត់ឯអរិយទ្រពរកអ្វីដូចគ្មានជន់ណាបានហើយស្បើយទុកស្រាក់ឃ្លានគួកុំបំពានដោយគ្មានមេត្តាទ្រពបានដោយធម៌លំអជីវិតម្ចាស់មានគំនិតគិតដោយបញ្ញាធ្វើបុណ្យដាក់ទានមានសិលល្អថ្លាគង់ដល់ប្រាថ្នាគឺព្រះនិព្វាន។